បាទអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកម្ពុជាអ្នកស្រី Rona Smith បានប្រាប់ទៅគណៈកម្មាធិការសិទ្ធិមនុស្សរបស់របបលោកហ៊ុនសែនថាការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យយុត្តិធម៌សង្គមនិងសន្តិភាពមិនមែនមានសារៈសំខាន់តែសម្រាប់ពលរដ្ឋខ្មែរប៉ុណ្ណោះទេប៉ុន្តែក៏មានសារៈសំខាន់សម្រាប់ដៃគូអភិវឌ្ឍនានានៅកម្ពុជាផងដែរថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីជំនួបជាមួយលោកកែវរេមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់របបលោកហ៊ុនសែននៅថ្ងៃទី5វិច្ឆិកាអ្នកស្រី Rona Smith រំពឹងថាក្នុងរយៈពេលពី4ទៅ5ខែខាងមុខទៀតនេះកម្ពុជានឹងមានការផ្លាស់ប្ដូរឬធ្វើឲ្យប្រសើរឡើងវិញនៅស្ថានភាពគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមអ្នកស្រីមានប្រសាសន៍ថាដៃគូអភិវឌ្ឍព្រួយបារម្ភអំពីស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីបន្ថែមថាបញ្ហាគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមគឺជាបញ្ហាចម្បងដែលរបបលោកហ៊ុនសែនអាចកែប្រែស្ថានភាពជាជំហានដើម្បីងាកមកគោរពសិទ្ធិមនុស្សឡើងវិញនៅគ្រាដែលសហភាពអឺរ៉ុបកំពុងតែដំណើរការនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជានេះព្រោះថាបញ្ហាសិទ្ធិមនុស្សមិនមែនសម្រាប់តែសហភាពអឺរ៉ុបប៉ុណ្ណោះទេគឺសម្រាប់ដៃគូដទៃទៀតដែលចូលរួមអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជា I think for any development partner of Cambodia that has concerns about human rights ខ្ញុំគិតថាបញ្ហានានាតែងតែកើតមានឡើងហើយបញ្ហាប្រឈមក៏តែងតែកើតមានឡើងដូចគ្នាអ្នកជ្រើសរើសយកចំណាត់ការតាមរបៀបមួយអ្នកក៏អាចជួបបញ្ហាប្រឈមតាមរបៀបផ្សេងមួយទៀតវាតែងតែមានរឿងដូចនេះកើតឡើងជាមួយនឹងវិស័យសិទ្ធិមនុស្សក៏ប៉ុន្តែខ្ញុំគិតថារដ្ឋាភិបាលអាចប្រកាសថាប្រសិនបើខ្លួនជ្រើសរើសយកការកែលម្អស្ថានភាពសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានោះបន្តមកវានឹងមិនមានបញ្ហាច្រើនពាក់ព័ន្ធនឹងករណីប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬ EBA ឬក៏ថាមានបញ្ហាជាមួយភាគីដទៃណាមួយនោះទេ And then there will not be so much issue with EBA or indeed with any otherបាទឆ្លើយតបនឹងបញ្ហានេះប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរេមីទទួលស្គាល់ថាការផ្តល់ការអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបគឺមានប្រយោជន៍ដ៏សំខាន់សម្រាប់កម្ពុជាពិសេសទៅលើកម្មករក៏ប៉ុន្តែលោកកែវរេមីមិនទទួលស្គាល់ទេថាកម្ពុជាជាប្រទេសរំលោភសិទ្ធិមនុស្សគាត់ធ្វើអត់ត្រូវទី1អ្វីដែលគាត់ជួយឲ្យគាត់បំផ្លាញនៅសមត្ថផលដែលគាត់ចូលរួមជួយអាហ្នឹងគាត់បំផ្លាញហ្មងចំណុចទី2ទៀតការដែលនិយាយចោតកម្ពុជាថាតាក់ទងការរំលោភសិទ្ធិមនុស្សគឺជាការដែលនិយាយចំទៅវាអត់ត្រឹមត្រូវអត់ត្រឹមត្រូវមិនមែនយើងនិយាយថាមិនត្រឹមត្រូវមិនត្រឹមត្រូវមានស្អីជាសម្អាងឥឡូវខ្ញុំត្រូវជម្រាបជូនថាមានប្រទេសជិតខាងយើងខ្លះដែលគណៈបកនយោបាយមានគណៈបកមួយហើយស្ថានភាពសិទ្ធិមនុស្សអត់ល្អប្រសើរជាងយើងក៏ប៉ុន្តែគាត់បានទៅឌីលជាមួយប្រទេសនោះក្នុងការផ្ដល់អនុគ្រោះពន្ធបាទសហភាពអឺរ៉ុបកាលពីដើមខែតុលាបានជូនដំណឹងជាផ្លូវការក្នុងលិខិតមួយដល់របបក្រុងភ្នំពេញថាការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ត្រូវប្រើរយៈពេលពី6ខែទៅ1ឆ្នាំគឺចាប់ពីខែតុលាតទៅមុននឹងដកប្រព័ន្ធអនុគ្រោះពន្ធនេះជាផ្លូវការពីកម្ពុជាក្នុងរយៈពេល6ខែដំបូងនេះសហភាពអឺរ៉ុបនឹងទុកពេលឲ្យរបបលោកហ៊ុនសែនគោរពកិច្ចសន្យារបស់ខ្លួនឡើងវិញតាក់ទងទៅនឹងការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពលគឺត្រូវផ្ដល់នីតិសម្បទាដល់មន្ត្រីគណៈបកប្រឆាំងទាំង118រូបឲ្យមានសិទ្ធិធ្វើនយោបាយផ្ដល់អាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជូនគណៈបកប្រឆាំងវិញជាដើមក៏ប៉ុន្តែបើលក្ខខណ្ឌទាំងនេះមិនត្រូវបានអនុវត្តនោះទេសហភាពអឺរ៉ុបនឹងត្រួតពិនិត្យលើការកែប្រែអេរីយ៉ាបតរបស់របបលោកហ៊ុនសែនថាតើគេនឹងផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះឬបន្តទៀតឬយ៉ាងណាកាលពីថ្ងៃទី29តុលាអ្នកស្រី Rona Smith បានជួបតំណាងអង្គការសង្គមស៊ីវិលមួយចំនួនដែរដើម្បីទទួលរបាយការណ៍អំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាថាសេរីភាពសារព័ត៌មានការប្រមូលផ្ដុំនិងសកម្មភាពការងាររបស់សង្គមស៊ីវិលដែលទទួលរងនឹងការរឹតបន្តឹងនិងការឃ្លាំមើលយ៉ាងខ្លាំងពីសំណាក់អាជ្ញាធររបបលោកហ៊ុនសែនអ្នកស្រី Rona Smith នឹងធ្វើរបាយការណ៍ពីស្ថានភាពសិទ្ធិមនុស្សកម្ពុជាដាក់ទៅអង្គការសហប្រជាជាតិនៅខែកញ្ញាឆ្នាំ2019ខាងមុខក្រោយបញ្ចប់បេសកកម្មរបស់អ្នកស្រីនៅកម្ពុជារយៈពេល11ថ្ងៃ
បាទលោកនេនជាទីមេត្រីក្រមពលរដ្ឋមានចំនួនដីធ្លីចំនួន4សហគមន៍អះអាងថាពួកគេបានបរាជ័យក្នុងការដាក់ញត្តិនៅមុខភូមិគ្រឹះលោកហ៊ុនសែនក្បែរវិមានឯករាជ្យក្រុងភ្នំពេញដោយសារតែក្រមសមត្ថកិច្ចចម្រុះបានដណ្ដើមយកញត្តិពីពួកគេមិនឲ្យដាក់នៅមុខភូមិគ្រឹះក្បែរវិមានឯករាជ្យទេហើយជំរុញឲ្យពួកគេទៅដាក់នៅខុទ្ទកាល័យក្រោមដើមពោធិ៍មុខវត្តបទុមវតីវិញក្រោយការប្រទៀងប្រទុំគ្នាមួយសន្ទុះនៅម៉ោងប្រមាណ9ព្រឹកសមត្ថកិច្ចចម្រុះបានចាប់ខ្លួនពលរដ្ឋ3នាក់ដាក់ឡានយកទៅសួរនាំនៅសាលាខណ្ឌដូនពេញជាង3ម៉ោងហើយបានដោះលែងវិញនៅម៉ោងប្រមាណ12ថ្ងៃត្រង់ក្រោយមន្ត្រីខុទ្ទកាល័យលោកហ៊ុនសែនម្នាក់ឈ្មោះគង់ចម្រើនទៅទទួលយកញត្តិពីពលរដ្ឋ2សាលាខណ្ឌដូនពេញស្ត្រីដែលសមត្ថកិច្ចចាប់ដាប់ឡាននិងឃាត់ខ្លួនជាង3ម៉ោងនៅសាលាខណ្ឌដូនពេញនោះរួមមានអ្នកស្រីសៀណារ៉េតសហគមន៍ចំនួនដីធ្លីអតីតបង្កក់អ្នកស្រីច្រៃនិមសហគមន៍ SOS នៅភូមិថ្មគូលក្បែរប្រលានយន្តហោះពោធិ៍ចិនតុងនិងអ្នកស្រីព្រៀបរដ្ឋាសហគមន៍ចំនួនដីធ្លីស្រុកបទុមសាគរខេត្តកោះកុងក្រមពលរដ្ឋមានចំនួនដីធ្លីមកពីសហគមន៍ចំនួន4គឺអតីតបង្កក់បុរីកេឡាសហគមន៍ SOS ឬថ្មគូលនិងសហគមន៍បទុមសាគរនៃខេត្តកោះកុងបាននាំគ្នាទៀមទាដាក់ញត្តិមុខភូមិគ្រឹះមេដឹកនាំរបបក្រុងភ្នំពេញគឺលោកហ៊ុនសែននៅក្បែរវិមានឯករាជ្យនៅព្រឹកថ្ងៃទី5ខែវិច្ឆិកាចំណែកនៅពេលរសៀលក្រមពលរដ្ឋមានចំនួនដីធ្លីនៃសហគមន៍បទុមសាគរខេត្តកោះកុងដែលមានចំនួនដីធ្លីរ៉ាំរ៉ៃជាង10ឆ្នាំជាមួយក្រុមហ៊ុនចិនឈ្មោះ Union Development Group បាននាំគ្នាបន្តទៅដាក់ញត្តិនៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំក្រុងភ្នំពេញដើម្បីស្នើសុំឲ្យអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សអ្នកស្រី Rona Smith ជួយជំរុញទៅរបបក្រុងភ្នំពេញឲ្យពន្លឿនយន្តការដោះស្រាយបញ្ចប់ទំនាស់ដីធ្លីជូនពួកគេមន្ត្រីការិយាល័យអង្គការសហប្រជាជាតិបានចេញមកទទួលញត្តិរបស់ពួកគេរួចរាល់ហើយនាយិកាប្រតិបត្តិអង្គការសិលកាអ្នកស្រីធីដាខឹសសម្ដែងការសោកស្ដាយជំវិញការចាប់និងឃាត់ខ្លួនក្រុមស្ត្រីមានចំនួនដីធ្លីដែលពួកគេគ្រាន់តែទទូចសុំដំណោះស្រាយនៅមុខភូមិគ្រឹះមេដឹកនាំក្រុងភ្នំពេញនេះខ្ញុំមើលទៅប្រជាពលរដ្ឋដែលគ្នាមកនេះមិនមែនមកដោយធ្វើលេងទេអានេះគឺជាការទាល់ច្រករបស់គ្នានៅក្នុងការដែលបាត់បង់ដីបង្កបង្កើនផលមកក៏បាត់បង់ដីសម្រាប់រស់នៅរបស់គ្នាអញ្ចឹងទៅមិនមែនជារឿងចេះតែធ្វើទេដូច្នេះជាការទាល់ច្រកដូច្នេះបើសិនណាជាមិនមានការដោះស្រាយខ្ញុំថារឿងមិនចប់នៅត្រឹមហ្នឹងបាទក្រមពលរដ្ឋមានចំនួនដីធ្លីទាំង4សហគមន៍បានបំបែកគ្នាវិលត្រឡប់ទៅគេហដ្ឋានវិញរៀងខ្លួនហើយនៅម៉ោងប្រមាណ4រសៀលចំណែកពលរដ្ឋចំនួនដីធ្លីជាមួយក្រុមហ៊ុនចិន Union Development Group នៅខេត្តកោះកុងប្រាប់ថាពួកគាត់នឹងត្រឡប់ទៅខេត្តកោះកុងវិញនៅថ្ងៃទី6វិច្ឆិកាហើយពួកគាត់នឹងត្រឡប់មករកកិច្ចអន្តរាគមន៍នៅរាជធានីភ្នំពេញបន្តទៀតប្រសិនបើមន្ត្រីខុទ្ទកាល័យមិនដោះស្រាយតាមញត្តិស្នើសុំនោះឡើយបាទលោកនេនជាទីមេត្រីប្រភពដែលបញ្ចេញសារបែកធ្លាយរៀបចំផែនការធ្វើបាបនិងសម្លាប់អ្នកប្រឆាំងនឹងលោកហ៊ុនសែននៅក្រៅប្រទេសបញ្ជាក់ប្រាប់អាស៊ីសេរីថាសារបែកធ្លាយនោះគឺពិតជាសម្លេងរបស់លោកហេងសួរប្រកាសមែននេះអាចជាភស្តុតាងថ្មីបន្ថែមទៀតដែលបញ្ជាក់ថាវាជាសម្លេងពិតរបស់លោកហេងសួរអ្នកនាំពាក្យនៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជាមនុស្សជំនិតរបស់លោកហ៊ុនម៉ាណែតតាមរយៈខ្សែអាត់ដែលមានរយៈពេលជាង1នាទីនោះគេអាចឮសំឡេងបញ្ជាឲ្យបពួករបស់ខ្លួនវាយធ្វើបាបអ្នកដែលហ៊ានងើបតតាំងនឹងលោកហ៊ុនសែនពីនិតមើលទៅយើងនៅក្នុងម្ដងជាមានស្គាល់បដាខណ្ណាត្រូវចាប់ដើមធ្វើដូចនៅកូរ៉េចឹងរកពួកជើងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជើងកាងទៅវាយវាទៅហើយជើងកាងត្រឡប់មកវិញយើងចាំធ្វើម៉េចអាមួយនឹងវាបកកាច់បកិននៅនោះចុះហើយបើអាជើងកាងនឹងគេមិនដែរចាប់ដាក់គុកនៅស្រុកគេទេអានឹងគេចាប់មិនតិចគេបលែងមកឲ្យចាប់គុកស្រុកយើងចាប់មកដល់ស្រុកយើងចាប់យើងចាប់រឿងនេះមិនអាចលេងសើចបានទេហើយច្រើនដងហើយលើកមុនយើងមិននេះទេប៉ុន្តែលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកលែងវាបានហើយបងសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើកិច្ចការងារនឹងតិចអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍របស់ខ្មែរយោបាទប្រភពដែលគួរឲ្យទុកចិត្តបានហើយដែលសុំមិនបញ្ចេញឈ្មោះព្រោះខ្លាចការធ្វើបាបពីសំណាក់ក្រុមលោកហេងសួរបានអះអាងប្រាប់អាស៊ីសេរីថាខ្សែអាត់សម្លេងនោះ
គឺពិតជាបញ្ជារបស់លោកហេងសួរឆ្លើយឆ្លងគ្នាតាមឆាតគ្រុបផ្ទៃក្នុងរបស់ក្រុមដៃឆៅរបស់គណៈបកប្រជាជនកម្ពុជាក្នុងការរៀបចំផែនការបង្ក្រាបអ្នកទាំងឡាយណាដែលហ៊ានប្រឆាំងនឹងរបបក្រុងភ្នំពេញនិងលោកហ៊ុនសែនបាទការខឹងសម្បាររហូតដល់ចេញសារព្រមានអំពីការបង្ក្រាបនិងប្រមាថដល់ជីវិតបែបនេះគឺសម្ដៅទៅលើព្រឹត្តិការណ៍តវ៉ាប្រឆាំងលោកហ៊ុនសែននៅទីក្រុងតូក្យូប្រទេសជប៉ុនដែលបាតកោខ្លះបានយកជើងជាន់រូបថតលោកហ៊ុនសែនអាស៊ីសេរីនៅតែមិនទាន់អាចសុំការឆ្លើយបំភ្លឺពីលោកហេងសួរបាននៅឡើយទេរហូតមកទល់ពេលនេះទោះជាបានព្យាយាមច្រើនដងដោយសារលោកមិនលើកទូរស័ព្ទបាទទោះជាយ៉ាងណាក្តីលោកហេងសួរបានអះអាងប្រាប់ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនថាខ្សែអាចសំឡេងដែលបង្ហោះលើបណ្ដាញសង្គមនោះគឺជាការប្រឌិតរបស់ក្រុមប្រឆាំងដើម្បីវាយប្រហារលើរូបលោកប៉ុណ្ណោះបន្ទាប់ពីលោកលើកឡើងអំពីរឿងប្រព័ន្ធអនុគ្រោះពន្ធទំនិញកម្ពុជា EBA មួយរយៈចុងក្រោយនេះមានការបែកធ្លាយខ្សែអាចសំឡេងជាញឹកញយពីខាងមន្ត្រីនៃរបបលោកហ៊ុនសែននិងពីខាងមន្ត្រីនៃគណៈបក្សសង្គ្រោះជាតិបាទទោះជាយ៉ាងណាក្តីមជ្ឈដ្ឋានទូតសង្កេតថាចំពោះខ្សែអាចសំឡេងដែលបែកធ្លាយគឺអាជ្ញាធរតែងតែអនុវត្តស្តង់ដារ2ប្រសិនបើសំឡេងបែកធ្លាយពីខាងគណៈបកប្រជាជនកម្ពុជាឬមន្ត្រីរបបលោកហ៊ុនសែនអាញាធមមិនដែលចាត់វិធានការច្បាប់ឡើយហើយថែមទាំងជួយការពារថែមទៀតផងផ្ទុយទៅវិញប្រសិនបើមានសារសំឡេងដែលបែកធ្លាយពីខាងគណៈបកប្រឆាំងនោះអាញាធមតែងតែចាត់វិធានការយ៉ាងលឿននិងតឹងរឹងបំផុតហើយអ្នកដែលពាក់ព័ន្ធត្រូវបានគេចាប់ខ្លួនជានិច្ចបាទទោះជាយ៉ាងណាមជ្ឈដ្ឋានទូតនៅតែទាមទារឲ្យអាជ្ញាធររបបលោកហ៊ុនសែនស៊ើបអង្កេតករណីសារគំរាមសម្លាប់ដែលសង្ស័យថាជាសម្លេងរបស់លោកហេងសួរនេះពួកគេចាត់ទុកថាការមិនព្រមបើកការស៊ើបអង្កេតគឺជាការបង្ហាញថារឿងនេះជារឿងពិតហើយវប្បធម៌នីតិរដ្ឋកាន់តែរីករាលដាលខ្លាំងនៅកម្ពុជាមេដឹកនាំបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងតូក្យូគឺលោកហៃវ៉ាន់ណាកាលពីចុងសប្តាហ៍កន្លងទៅនេះបានសរសេរលិខិតចំហមួយច្បាប់ជូនអ្នកស្រីរ៉ូណាស្មីតសូមឲ្យអ្នកស្រីជួយឲ្យមានការស៊ើបអង្កេតពីសារបៃធ្លីនោះហើយពេលនេះលោកហៃវ៉ាន់ណាដែលជាប្រធានចលនាសង្គ្រោះជាតិនៅប្រទេសជប៉ុនផងក៏កំពុងតែរៀបអង្គាសប្រាក់ដើម្បីកសាងសំណុំលិខិតរឿងប្តឹងលោកហេងសួរបាទលោកនាងកញ្ញាជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញនៅថ្ងៃទី5ខែវិច្ឆិកាថ្លែងទទួលស្គាល់ថាអាជ្ញាធរមានការពិបាកក្នុងការគ្រប់គ្រងឧស្សាហកម្មคล้ายๆមួយចំនួនដែលកំពុងចរាចរតាមប្រព័ន្ធអ៊ីនធឺណិតដោយសារឧស្សាហកម្មទាំងនោះគ្មានប្រភពច្បាស់លាស់និងស្រដៀងនឹងឧស្សាហកម្មពិតប្រាកដថ្លែងចំពោះមុខស្ថាប័នជាតិនិងអន្តរជាតិជាច្រើនក្នុងសន្និសីទថ្នាក់តំបន់ស្តីពីការប្រយុទ្ធប្រឆាំងឧស្សាហកម្មคล้ายๆនិងអនគុណភាពមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនថ្លែងថាការរីករាលដាលឧស្សាហកម្មคล้ายๆនៅកម្ពុជាអាចកើតឡើងទៅបានដោយសារតម្លៃឧស្សាហកម្មคล้ายๆមានតម្លៃទាបយន្តការគ្រប់គ្រងឧស្សាហកម្មគ្មានប្រសិទ្ធភាពនិងជំនាញផ្នែកពិនិត្យឧស្សាហកម្មคล้ายๆនៅមានកម្រិតនៅឡើយការរីករាលដាលជំនួយអសតខ្លាំងខ្លាយនិងអន់គុណភាពនេះអាចបណ្ដាលមកពីកត្តាជាច្រើនរួមមានតម្លៃអសតពិតប្រកបនិងត្រឹមត្រូវមានតម្លៃខ្ពស់យន្តការនៃការគ្រប់គ្រងគុណភាពអសតក្នុងពេលផលិតនិងចរាចរណ៍នៅលើទីផ្សារមិនមានប្រសិទ្ធភាពការបណ្ដុះបណ្ដាលមន្ត្រីសុខាភិបាលស្ដីពីជំនាញត្រួតពិនិត្យគុណភាពអសតព្រមទាំងការផ្សព្វផ្សាយដល់ប្រជាជនហើយបានយល់ដឹងពីឱសថคล้ายๆក្នុងការត្រួតពិនិត្យឱសថដោយសមត្ថកិច្ចនៅមានកម្រិតកត្តាទាំងអស់នេះបានផ្តល់ឱកាសឲ្យពួកអក្រិតជនអាចកេងយកប្រយោជន៍ពីសង្គមជាតិហើយបានគម្រាមកាន់តែធ្ងន់ធ្ងរដល់សុខុមាលភាពនិងអាយុជីវិតរបស់ប្រជាជនលោកហ៊ុនសែនក៏បានអះអាងថារបបរបស់លោកនឹងបន្តអនុវត្តនូវយន្តការនិងវិធានការមួយចំនួនក្នុងវិស័យសុខាភិបាលដើម្បីកាត់បន្ថយគ្រោះថ្នាក់ដែលបង្កដោយឧស្សាហកម្មคล้ายๆទាំងនេះក្រៅពីនេះលោកហ៊ុនសែនក៏បានស្នើដល់តំណាងប្រទេសអាស៊ានឲ្យលើកយកបញ្ហាឧស្សាហកម្មคล้ายๆទាំងនេះដាក់ចូលក្នុងក្របខ័ណ្ឌនៃប្រទេសអាស៊ានបាទលោកនាងកញ្ញាជាទីមេត្រីជនជាតិខ្មែរនៅប្រទេសអូស្ត្រាលីឈរឈ្មោះប្រកួតប្រជែងក្នុងឆាកនយោបាយនៃប្រទេសនេះជាបន្តបន្ទាប់ខ្លះជាតំណាងរាស្ត្រខ្លះឈរឈ្មោះជាចៅហ្វាយក្រុងជាដើមនៅអឺរ៉ុបអូស្ត្រាលីខាងត្បូងឬសៅអូស្ត្រាលីទីដែលមានជនជាតិខ្មែររស់នៅច្រើនបង្គួរ
សកម្មជនសហគមន៍មួយរូបគឺលោកខៀវតារាពេលនេះកំពុងឈរឈ្មោះជាសមាជិកក្រុមប្រឹក្សាក្រុងតើសកម្មភាពឃោសនារោគសម្លេងឆ្នោតនឹងការបោះឆ្នោតនៅប្រទេសអូស្ត្រាលីប្រព្រឹត្តទៅបែបណាតើបេក្ខជនខៀវតារាមានផែនការបែបណានឹងជួយសហគមន៍ខ្មែរប្រសិនបើលោកជាប់ឆ្នោតបាទជាបន្តទៅទៀតនេះយើងនឹងជួបផ្ទាល់ជាមួយលោកខៀវតារាតាមប្រព័ន្ធវីដេអូ Skype ជម្រាបសួរលោកតារាបាទបាទសូមជម្រាបសួរបងច័ន្ទវត្តបាទមុខនៅស្រុកញឹមនៅឡើយធ្វើត្បិតតែម៉ោងប្រហែលឯ2ដល់កដាលអាត្រៀតហើយមិនចឹងហ្នឹងនៅអូស្ត្រាលីបាទម៉ោង12បងញឹមខំញ៉ាំតែបន្តិចព្រោះញឹមដើម្បីឲ្យយើង stay awake ហ៎បងបាទបើតាមខ្ញុំដឹងថាការបោះឆ្នោតនៅប្រទេសអូស្ត្រាលីជាពិសេសជ្រើសរើសរកក្រុមប្រឹក្សាក្រុងនេះគេអាចផ្ញើតាមpost office តាមប្រៃសនីប៉ុស្តិ៍ប្រៃសនីផងហើយអាចទៅខ្លួនឯងផ្ទាល់ផងហើយបើតាមខ្ញុំដឹងតាមការទៅជែកជាមួយនឹងលោកតារាមួយនេះគឺថាការបោះឆ្នោតនេះការផ្ញើចេញពីផ្ទះហ្នឹងគឺត្រូវចេញឲ្យផុតនៅថ្ងៃពុធនេះហើយបើសិនជាទៅបោះដោយផ្ទាល់គឺនៅថ្ងៃសុក្រនេះមិនចឹងឯងលោកតារាបាទត្រឹមត្រូវហើយបងដូច្នោះការបោះឆ្នោតនេះនឹងបញ្ចប់នៅក្នុង3ថ្ងៃទៀតហ្នឹងឯងបើយើងផ្ញើតាមប៉ុស្តិ៍ដោយបងមានប្រសាសន៍អញ្ចឹងអញ្ចឹងថ្ងៃប្រហោះនេះយើងត្រូវផ្ញើបើយើងផ្ញើតាមប៉ុស្តិ៍ដូច្នោះវាត្រូវការមួយថ្ងៃទៅដល់សាលាក្រុងវិញបើមិនអញ្ចឹងទេយើងអាចយកទៅដាក់បាននៅថ្ងៃសុក្រគឺមុនម៉ោង5ល្ងាចម៉ោងដែលគេបញ្ចប់ធ្វើការងារបាទអញ្ចឹងទាំងអស់ហ្នឹងតាមប៉ុស្តិ៍ទាំងអស់ឬមួយយើងផ្ញើតាមប្រអប់សបុត្រទៅអានឹងត្រូវបោះចូលប្រអប់សបុត្រឲ្យបានមុនថ្ងៃប្រហោះឲ្យបានម្ដងថ្ងៃប្រហោះហើយបើសិនជាទៅប៉ុស្តិ៍ប្រៃសណីខ្លួនឯងហ្នឹងទៅថ្ងៃសុក្រអត់មានកន្លែងទៅបោះផ្ទាល់រៀបចំការិយាល័យបោះឆ្នោតអីទេបាទការបោះឆ្នោតភូមិសង្កាត់ឬក៏ក្រុមប្រឹក្សាក្រុងហ្នឹងនៅអន្តរឡៃនេះគេធ្វើខុសពីរដ្ឋនានាខ្លះដូច្នោះកោជបប្រចាំរដ្ឋនេះទីផ្ញើមកដល់ផ្ទះតែម្ដងគឺស្រោមសម្បត្តិមួយមានសញ្ញាឆ្នោតពីរសញ្ញាហ្នឹងមួយបោះឲ្យច្បាយក្រុងមួយបោះឲ្យក្រុមប្រឹក្សាក្រុងដែលខ្ញុំពោជាបេក្ខជនក្រុមប្រឹក្សាក្រុងនឹងហើយដូច្នោះយើងបំពេញទៅហើយយើងសូក្នុងស្រោមសម្បត្តិវិញទៅវាមានស្រោមសម្បត្តិ2ស្រោមសម្បត្តិពេលយើងបំពេញហើយអស់ហើយយើងសូក្នុងស្រោមសម្បត្តិពណ៌ស្វាយហើយយើងបំពេញឈ្មោះយើងហើយយើងសរសេរថ្ងៃកំណើតហើយហើយយើងសូក្នុងស្រោមសម្បត្តិពណ៌សដែលមានតែមស្រាប់ហើយយើងយកទៅដាក់នៅក្នុងប្រៃសនីដែលមានប្រអប់ពណ៌ក្រហមហ្នឹងអាហ្នឹងយើងយកទៅដាក់ទៅបើមិនអញ្ចឹងទេយើងអាចយកផ្ទាល់ទៅខ្លួនឯងយកទៅសាលាក្រុងស្ទូសវិញតែម្ដងបងហើយលោកតារាតើអាសិលឹកឆ្នោតនឹងបានពីណាមកគេផ្ញើឲ្យផ្ទះរៀងរៀងខ្លួននឹងដល់ផ្ទះរៀងរៀងខ្លួនឬទៅយកពីណាដើម្បីបំពេញជ្រើសរើសបេក្ខជនឲ្យស្អកចូលសូមសម្បត្តិពណ៌នេះពណ៌នោះដោយលោកតារារៀបរាប់មិញនេះបាទដូច្នោះទូនីតិកោជបនៅប្រចាំរដ្ឋនេះគឺគេផ្ញើឲ្យតាមផ្ទះរៀងរៀងខ្លួនតែម្ដងសម្រាប់បងប្អូនណាដែលមានឈ្មោះបោះឆ្នោតដែលគាត់បានចុះឈ្មោះបោះឆ្នោតរួចទៅហើយណាបងប៉ុន្តែមានអ្នកខ្លះក៏អាចបាត់ខ្លះដែរដូចជាបាត់1 2អីចឹងទៅហើយដូច្នោះគាត់អាចទូរស័ព្ទទៅកោជបហ្នឹងហើយគេសួរអត្តសញ្ញាណឈ្មោះយើងថ្ងៃកំណើតយើងអីចឹងទៅអាស័យដ្ឋានយើងគេនឹងផ្ញើឲ្យមកមួយសន្លឹកទៀតបាទបងបាទអរគុណលោកតារាចូលឈ្មោះជាសមាជិកក្រុមប្រឹក្សាក្រុងនេះលើកទី1ហើយឬមួយក៏ប្រមាណលើកហើយជាលើកទី2ហើយប៉ុន្តែលើកទី1ខ្ញុំមិនចង់រាប់វាព្រោះលើកទី1យើងគ្រាន់តែចូលយកជាបទពិសោធន៍កាលហ្នឹងតែមានចវាយក្រុងហើយនឹងមិត្តភ័ក្តិដែលធ្វើការជាមួយតំណាងរាស្ត្រហ្នឹងគេជំរុញឲ្យខ្ញុំចូលម្ដងហើយប៉ុន្តែពេលនោះគឺថាខ្ញុំចូលដើម្បីយកបទពិសោធន៍ទេប៉ុន្តែលើកនេះបានយើងឈរយកមែនតើតែម្ដងបានថាយើងធ្វើរបៀបឃោសនាហ្នឹងគឺគ្រប់បែបសន្តានតែម្ដងបងមានបទពិសោធន៍អីខ្លះឃោសនាគ្រប់បែបសន្តានបែបណាខ្លះរយៈពេលកន្លងមកបែបសន្តានបាទដូច្នោះបែបសន្តានគ្រប់បែបសន្តានហ្នឹងបានថាយើងបិទposterរបស់យើងហ្នឹងគឺរូបយើងតាមថ្នល់បាទហើយយើងផ្សាយខ្លះតាមប្រព័ន្ធ Facebook ខ្លះដែរហើយយើងដើរគោះវាសហគមន៍ជាទូទៅព្រមទាំងអូស្ត្រាលីផងដែរផ្ទះជនជាតិអូស្ត្រាលីផងដែរបានន័យថានៅក្នុងតំបន់ខ្ញុំហ្នឹងវាមាន2 3សង្កាត់បាទដូច្នោះសម្លេងខ្មែរយើងគឺភាគតិចមែនតើគឺភាគតិចមែនតើដូច្នោះយើងត្រូវការសម្លេង
ីសហគមន៍នានាព្រមទាំងសង្គមអូស្ត្រាលីផងដែរបងហើយដូច្នោះអ្វីដែលសំខាន់ជាងគេគឺយើងដើរគោះវាដើម្បីលើកទឹកចិត្តឲ្យប្រជាជនបោះឆ្នោតតែម្ដងបងពេលដើរឃោសនានឹងតារាមានឃោសនាបែបណាខ្លះមានតែឃោសនាប្រាប់ថាបោះឆ្នោតឲ្យខ្ញុំមកខ្ញុំការពារប្រិយឈើបើការពារប្រិយឈើមិនបានខ្ញុំកាត់ដៃចោលអីដែរទេអត់ទេបងប៉ុន្តែគឺការសន្យានេះគឺយើងត្រូវតែសន្យាពិតមែនតើនៅពេលដែលយើងមើលបានទទួលតំណែងហើយយើងត្រូវតែធ្វើដូច្នោះអ្វីដែលខ្ញុំមើលឃើញហ្នឹងដែលថាចំណុចដែលពីរសំខាន់សំខាន់ដែលខ្ញុំធ្វើហ្នឹងគឺម្ដុំសាលារៀនខ្ញុំហ្នឹងវាមានចរាចរស្ទះចរាចរហើយដូច្នោះយើងមើលឃើញមានកន្លែងទំនេរខ្លះដែលយើងអាចដាក់ car park សម្រាប់សាលារៀនពីរហ្នឹងសាលាបឋមសិក្សាហើយដូច្នោះពុកម្ដាយដែលគាត់យកកូនគាត់ទៅសាលារៀនទៅគាត់មានកន្លែងចតស្រួលមួយម្ល៉េះហើយគាត់បាច់បើកឡានផ្ទះចរាចរនៅផ្លូវដែលបៀតសាលារៀននឹងទេហើយម្យ៉ាងទៀតខ្ញុំឃើញចំណុចសំខាន់មួយទៀតគឺនៅប្រទេសអូស្ត្រាលីនេះគេមានសួនសម្រាប់សัตว์លេងសម្រាប់ឆ្កែទៅលេងតាមសួនដូចម្ចាស់គេយកកូនកែគេទៅរត់លេងរត់អីចឹងតែប៉ុន្តែវាមានសួននឹងសម្រាប់តែឆ្កែជាទូទៅហើយខ្ញុំមើលឃើញថាអាឆ្កែតូចតូចហ្នឹងកូនឆ្កែហ្នឹងវាអត់ចូលចិត្តឆ្កែដែលធំធំជាងវាទេហើយដូច្នោះខ្ញុំមើលឃើញថាយើងត្រូវការទួនដកផាងហ្នឹងគឺសម្រាប់ឆ្កែតូចតូចដែរបងដូច្នោះខ្ញុំផ្ដោតទៅលើចំណុចមួយហ្នឹងទៀតសម្រាប់កូនឆ្កែតូចតូចបងបាទខ្មែរយើងការពិតនឹងមានជ័យជំនះច្រើនណាស់ក្នុងការជាប់ឆ្នោតមានលោកហុងលីមមានលោកតាក់មេងហៀងលោកជាយូហុនដែលជាចវាយក្រុងដេនដនងនៅឯតំបន់ក្បែរជ័យក្រុងមែលប៊ននេះជាដើមតើលោកតារាមានបានទៅសុំយោបល់សម្បត្តិពិសោធន៍ពីលោកក្នុងការធ្វើម៉េចដើម្បីឲ្យឈ្នះឆ្នោតនៅក្នុងនយោបាយនៃសហនៃប្រទេសអូស្ត្រាលីនេះដែរទេបាទបងអរគុណបងសំណួរនេះគឺចាក់ដោតចំបែដងតែម្ដងគឺថាបងដឹងគឺថាដឹងច្បាស់អំពីយុទ្ធសាស្ត្រតែម្ដងតាមពិតបាទតាមពិតគឺខ្ញុំបានទៅហៅពិគ្រោះយោបល់ជាមួយពួកគាត់ទាំង2នាក់ទាំង3នាក់ភីច្រើនគឺលោកហុងលឹមហើយនិងលោកតាក់មីហៀងតែម្ដងដើម្បីបដូរយោបល់បានថាគាត់យកយោបល់ពីគាត់មកច្រើនបាទដើម្បីថាតើយុទ្ធសាស្ត្រឃោសនាហ្នឹងយ៉ាងបែបខ្លះតាមពេលវេលាម៉ោងប្រហែលយើងទៅគូសទ្វារផ្ទះគេណាបងផ្ទះជនជាតិគេផ្សេងផ្សេងហ្នឹងហើយនឹងយុទ្ធវិធីផ្សេងផ្សេងទៀតដែរដែលយើងត្រូវគេហៅថាយើងត្រូវដោះដូរសិលឹកឆ្នោតជាមួយបេក្ខជនផ្សេងផ្សេងបេក្ខជនដែលមានជាមើលទៅឃើញថាដូចយ៉ាងមានអត្តពលអីចឹងណាបងបាទបាទបាទអរគុណលោកតារាខ្ញុំធ្លាប់ជួបលោកតារាញឹកញយណាស់នៅពេលដែលមានកម្មវិធីសហគមន៍អីម្ដងមកកាលអីនៅប្រទេសអូស្ត្រាលីនឹងឃើញមានមុខលោកតារាជនិតអញ្ចឹងហើយបានជាខ្ញុំណែនាំលោកថាជាសកម្មជនរបស់សហគមន៍ខ្មែរមួយរូបនៅប្រទេសអូស្ត្រាលីរៀបរាប់បន្តិចមើលតើសហគមន៍ខ្មែរនៅទីក្រុង Adelaide នឹងឬមួយទៅនៅឯក្រុង Salisbury នឹងធ្វើអីខ្លះបកបមុខរបរអីខ្លះដែរនៅស្រុកនោះហើយមានជីវភាពបែបណាមានទឹកចិត្តបែបណាដែរចំពោះប្រទេសជាតិបាទប្រជាជនខ្មែរយើងបើសរុបទៅក្នុងទីក្រុងអូស្ត្រាលីរដ្ឋអូស្ត្រាលីខាងត្បូងតែម្ដងគឺប្រហែលពី 8,000 នាក់ទៅ 10,000 នាក់ប៉ុន្តែចំពោះបងប្អូនដែលនៅក្នុងក្រុងសូសប្រីនេះវាក្នុងរាប់ពាន់នាក់បងក្នុងរាប់ពាន់នាក់ហើយដូច្នោះមួយចំនួនធំគាត់ធ្វើការងារចម្ការហើយគាត់មានចម្ការខ្លួនឯងមួយចំនួនដែរហើយក្រៅពីហ្នឹងគាត់ធ្វើប្រកបមុខរបររោងចក្រហើយមានបើកហាងលក់ចាប់ពួយបើករេស្តូរ៉ង់ខ្លះដែរបងហើយអានេះចំពោះដែលបងប្អូនដែលគាត់មកដែលគាត់រៀនចំណាស់ចំណាស់ហើយហើយខ្ញុំមើលឃើញគាត់ពីអាយុប្រហែលពី50ទៅ60ជាងតិចតួចប៉ុន្តែចំពោះក្មេងៗសកលក្រោយដែលកើតនៅទីនេះក្តីឬក៏មកធំនៅទីនេះក្តីដែលមានអាយុប្រហែលត្រឹម35ឆ្នាំពី25មក35ហ្នឹងគឺមានច្រើនមួយចំនួនដែលគាត់មានចំណេះចេះដឹងល្អព្រោះគាត់រៀននៅស្រុកនេះមានមួយចំនួនថាដែរគាត់ធ្វើវិជ្ជាបណ្ឌិតខាងពេទ្យថ្មិញក្តីខាងជំនាញគេហៅ specialist បាទហើយនឹងគាត់ធ្វើគ្រូបង្រៀនខ្លះដែរបងធ្វើគ្រូបង្រៀនខ្លះដែរហ្នឹងលោកតារាសង្ឃឹមថាសហគមន៍ខ្មែរនៅទីនោះលោកសង្ឃឹមថាប្រមូលសិលឹកឆ្នោតពីពួកគាត់បានប្រមាណភាគរយដែរគេស្រឡាញ់លោកតារាប៉ុណ្ណាដែរបាទខ្ញុំគិតថាវាខ្ញុំអាចប្រមូលបានច្រើនភាគរយហើយប៉ុន្តែខ្ញុំសង្ឃឹមថាបងប្អូនដែលរស់នៅក្នុង
តំបន់ខ្ញុំនេះសូមខ្ញុំសូមអំពាវនាវឲ្យបងប្អូនបោះឆ្នោតសម្រាប់ខ្ញុំបាទដើម្បីឲ្យមានខ្មែរយើងម្នាក់តំណាងសង្គមយើងដើម្បីទៅតតាំងនៅក្នុងទីក្រុងសូសវិញនេះដើម្បីយើងចង់អភិវឌ្ឍអ្វីនៅក្នុងតំបន់របស់យើងនេះគឺថាខ្ញុំចេញមុខតតាំងសម្រាប់បងប្អូនយើងហើយខ្ញុំដឹងថាពីមុនមកគឺបងប្អូនយើងមិនសូវដឹងអំពីថាតើសាលាក្រុងដែលទទួលលុយបងប្អូននេះដែលយើងបងជូនរដ្ឋនេះបងពុនដីណាសម្រាប់ទៅពុនដីឯងសាលាក្រុងគឺគ្រប់គ្រងពុនដីហ្នឹងហើយគេយកមកអភិវឌ្ឍនៅក្នុងតំបន់យើងហើយដូច្នោះតែពេលដែលយើងមានខ្មែរមួយរូបបានន័យថាយើងអាចតតាំងនៅក្នុងការអភិវឌ្ឍហើយបើយើងចង់ដឹងអំពីកិច្ចការងារអីក្នុងសាលាក្រុងនេះគឺថាអាចតាក់ទងតាមរយៈខ្ញុំបានបាទហើយសូមបញ្ជាក់អញ្ចឹងបងសូមបន្ថែមបន្តិចមួយទៀតគឺថាសាលាក្រុងនេះសាលាក្រុងសូសបីនេះគឺប្រមូលពុនដីពីប្រជាជនហ្នឹងជាង200លានហើយគេបង្កើតការងារបាន500ការងារសម្រាប់សាលាក្រុងសូសបីបងបាទអរគុណលោកតារាខ្ញុំបាទអរគុណណាស់ដែលឆ្លៀតពេលដល់កដាលអត្រៀតដើម្បីមកចូលរួមក្នុងការផ្ដល់បទសម្ភាសដល់ទូរទស្សន៍អាស៊ីសេរីនេះឱកាសនេះហើយសូមជូនពរឲ្យលោកខៀវតារាទទួលបានជ័យជំនះក្នុងការបោះឆ្នោតនេះថ្ងៃណាបានយើងអាចដឹងលទ្ថផលបញ្ចប់ថ្ងៃសុកមែនប៉ុន្តែថ្ងៃណាអាចដឹងលទ្ថផលអាទិត្យបន្ទាប់ដឹងទេបាទបើយើងគិតទៅវានៅសល់ប្រហែល 3-4 ថ្ងៃទៀតបានន័យថាដល់ថ្ងៃប្រហោះថ្ងៃសុកថ្ងៃចុងក្រោយដែលប្រជាជនអាចដាក់សន្លឹកឆ្នោតរបស់គាត់ហ្នឹងហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺចាប់ផ្ដើមរាប់សន្លឹកឆ្នោតហើយបងហើយដូច្នោះលទ្ធផលនឹងចេញនៅថ្ងៃច័ន្ទក្រោយគឺថ្ងៃច័ន្ទក្រោយគឺដឹងច្បាស់តែម្ដងបងបាទហើយក៏សូមអរគុណបងច្រើនដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំហើយសង្ឃឹមថានឹងជួបបងឆាប់ក្នុងពេលឆាប់ឆាប់ទៀតពេលបងមកអូស្ត្រាលីលើក្រោយមិនចឹងបងអរគុណសង្ឃឹមថាថ្ងៃច័ន្ទនឹងមានដំណឹងល្អពីលោកឃីវតារាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាតែត្រឹមនេះបាទបាទសូមជម្រាបលាបងសូមជូនពរមកដែរបងបាទអរគុណបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី